ជម្រាបសួរបងប្អូននេះគឺជាប្រាសាទ៣ប្រាសាទ៣កសាងនៅសតវត្សទី10ប្រវត្តិជាក់លាក់លម្អិតណាមួយនោះនឹងត្រូវការស្រាវជ្រាវបន្ថែមតាមឯកសារប្រាសាទ៣នេះគឺទីតាំងស្ថិតនៅខាងក្រោយនៃប្រាសាទ៣ប្រាសាទ៣ប្រាសាទ៣សំទោសប្រាសាទ៣ក្អែកហើយនឹងជាមួយនឹងក្បែរនឹងប្រាសាទបក្សី៥ក្រុងហើយនេះជាប្រាសាទ៣ហើយចា៎ ហើយនៅជាប់ជាមួយនឹងខ្លោងទ្វារនៃប្រាសាទអង្គរធំតែម្ដងសម្រាប់ប្រាសាទ៣នេះចាំមើលនឹងធ្វើការសិក្សាស្រាវជ្រាវបន្ថែមពាក់ព័ន្ធជាមួយនឹងប្រាសាទ៣អរគុណខ្ញុំសុភាជម្រាបលា